បងជំរាបសួរលោកគ្រូខ្ញុំឈ្មោះតាំងគីខួយរៀននៅមជ្ឈមណ្ឌលភាសា AI រៀនចំនួន2ភាសាគឺភាសាចិនហើយនិងភាសាអង់គ្លេសការធ្វើដំណើរមករមណីយដ្ឋានបឹងសំរិទ្ធនៅខេត្តកំពង់ធំនោះវាជាលើកដំបូងហើយខ្ញុំមានអារម្មណ៍ថាវាប្លែកភ្នែកខ្លាំងមែនតើលោកគ្រូដោយសារតែពេលដែលយើងមកដល់ខ្លងទ្វារបឹងសំរិទ្ធដំបូងហ្នឹងមានអារម្មណ៍ថាធម្មតាដូចសាមញ្ញដូចតែនៅជាយក្រុងភ្នំពេញដែរប៉ុន្តែដល់ទៅពេលឈានចូលមកដល់ក្នុងដល់ខាងអាហារដ្ឋានរបស់បឹងសំរិទ្ធហ្នឹងខ្ញុំបែរជាមានអារម្មណ៍ថាខ្លួនឯងដូចនៅក្នុងអតីតភូមិវប្បធម៌នៅខេត្តសៀមរាបចឹងវាលក្ខណៈបុរាណពេលហ្នឹងខ្ញុំមានអារម្មណ៍ថាអូខ្ញុំដូចទៅដល់ខេត្តសៀមរាបត្រឹមរយៈពេល2ម៉ោងចឹងប៉ុន្តែពេលដើរមកដល់ខាងរោមភ្នំដែលយើងអាចឆ្លងមកខាងកញ្ចោះនេះវិញបានខ្ញុំមានអារម្មណ៍ថាខ្លួនឯងដូចនៅក្រៅប្រទេសដូចនៅក្នុងឧទ្យានជាតិប្រទេសគេដែលខ្ញុំបានទៅលេងដូចនៅស្រុកថៃឬក៏នៅហុងកុងអីចឹងវិញទៅណាលោកគ្រូសម្រាប់អ្វីដែលធ្វើឲ្យខ្ញុំរបៀបថាចាប់ចិត្តជាមួយនឹងបឹងសំរិទ្ធហ្នឹងជាដំបូងគឺបឹងដែលនៅខាងក្រោយខ្នងខ្ញុំហ្នឹងហ្មងគឺមានអារម្មណ៍ទៅឈរមកហ្នឹងវាត្រជាក់ភ្នែកខ្លាំងមែនតើលោកគ្រូហើយខាងបឹងសំរិទ្ធគឺគាត់បានដាក់ជាមួយនឹងធុងសម្រាមហ្នឹងខ្ញុំសង្កេតឃើញថាគេយកអាប្រភេទឈើដែលគេកាត់មកដល់គេដាក់ធ្វើជាធុងនៅហ្នឹងហ្មងខ្ញុំមានអារម្មណ៍ថាវា recycle ហើយល្អខ្លាំងមែនតើសម្រាប់បរិស្ថានយើងចង់ឲ្យ AI មាន field trip ចឹងទៀត This is my first time being here and I am very surprised and pleasantly surprised that this place is full of greenery. The air is very fresh. I can see that they decorated this place really well. It's a shame that they don't use it, but I'm sure they'll use it in future, so it'll get better. This place keeps on flourishing and it's astonishing. This is kind of resort with the most forests I've ever seen. Like, I don't go to much resorts, but this is by far one of the most forest-full resort, the most green resort I've ever seen, and it's very refreshing. I think that it's quite boring and isolating to be always being indoors, and I think if you get the chance, please come outdoor and do something outdoor because it might help with a lot of your problems such as stressful times, depression or anything. It's just spend some time with nature. I think it's something everyone should experience and do. Please, once in a lifetime, spend your time with nature. It's very good. You are human, you're born from nature. Go back to it. AII, the window to the world.